សួស្តីជំនាញប្រធានអ្នកទាំងអស់គ្នាលេខសេឡូបតតាយំឆ្លងហើយយើងជួបការរៀនសេឡូវគ្គ1អញ្ចឹងវគ្គ1ត្បូងយើងផ្ដើមពីខ្សែទី4ខ្ទង់ទី12យើងកេះ2ដងហើយខ្សែទី3ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី12ម្ដងទៀតហើយយើងតទៀតយើងមកខ្សែទី3ខ្ទង់ទី10ហើយយើងចុះមកខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី13ហើយខ្សែទី3ខ្ទង់ទី12ម្ដងទៀតហើយយើងលេងពីដើមឡើងវិញសិនណាហើយយើងតទៀតយើងមកខ្សែទី2ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី12ហើយខ្សែទី3ខ្ទង់ទី10ហើយខ្សែទី4ខ្ទង់ទី12ម្ដងទៀតហើយយើងលេងពីដើមឡើងវិញម្សាទៀតហើយយើងចូលដល់វគ្គ2អញ្ចឹងវគ្គ2យើងផ្ដើមពីខ្សែទី4ខ្ទង់ទី12ហើយខ្សែទី3ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី13ម្ដងទៀតហើយយើងតទៀតយើងមកខ្សែទី2ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី12ហើយខ្សែទី3ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី13ម្ដងទៀតហើយយើងមកខ្សែទី3ខ្ទង់ទី12ហើយខ្សែទី2ខ្ទង់ទី10ម្ដងទៀតហើយយើងលេងវគ្គ2យឺតឡើងវិញណាម្ដងទៀតហើយយើងចូលដល់វគ្គ3អញ្ចឹងវគ្គ3គឺយើងយកវគ្គ1មកលេងមកណាគឺយើងលេងដូចវគ្គ1អញ្ចឹងគឺយើងលេងដូចវគ្គ1អញ្ចឹងណាហើយយើងចូលដល់វគ្គ4អញ្ចឹងវគ្គ4យើងផ្ដើមពីខ្សែទី2ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី12ហើយខ្សែទី2ខ្ទង់ទី10វិញម្ដងទៀតហើយយើងមកខ្សែទី2ខ្ទង់ទី13ហើយខ្សែទី2ខ្ទង់ទី10 2ដងហើយយឺតឡើងវិញណាម្ដងទៀតហើយចុងក្រោយវគ្គ5អញ្ចឹងវគ្គ5យើងផ្ដើមពីខ្សែទី3ខ្ទង់ទី12យើងកេះ2ដងហើយខ្សែទី3ខ្ទង់ទី12ម្សាទៀតហើយខ្សែទី3ខ្ទង់ទី12ម្សាទៀតហ
ឥឡូវម្ដងទៀតណាម្ដងទៀតហើយខ្សែទី3ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី10វិញហើយខ្សែទី3ខ្ទង់ទី12ឥឡូវចុងក្រោយយឺតៗឡើងវិញណាម្ដងទៀតឥឡូវខ្ញុំលេងសូឡូពីដើមដល់ចប់ឲ្យមើលឡើងវិញម្សិលទៀតណា